បាទអញ្ញាគ្រុបជិបសួរប្រិញ្ញបាទអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំទៀតហើយបាទសូមលើកនៅអត្តបតបាទដកគោឲ្យសោកសំរែងទៀតហើយបាទតេកតងនឹងក្រូសាមកគូបាទបានស្លាប់ទាំងម្ដាយទាំងកូនបាទបនសល់នៅស្វាមីរបស់នៅយ៉ាងកណ្ដោតកណ្ដែងបាទ ដោយបងប្អូនសាយ៉ាងកដុកកដួលដែលធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook នោះមានការអាណិតអាសូរជាខ្លាំងផងដែរបាទចឹងព្រៃមិត្តយើងមកតាមដាននៅអ ઠવા បតនេះទៅថាមានរឿងអវ័យកើតឡើងហើយកើតឡើងដោយសារអវ័យបានជាស្ត្រីនិងកូននោះបានស្លាប់នៅក្នុងផ្ទៃពោះចឹងបាទចឹងយើងតាមដានអ ઠવા បតដូចទៅទៅរំជួលចិត្តហេតុអវ័យអូនកោះបងណា អូនសន្យាថាបងកើតកូនស្រីឲ្យបងនោះមិនឥឡូវអូនទុកបងចោលតែបងសូមអូននិងកូនទៅบ้านសក់ណានារីម្នាក់ដោយគាត់បានទទួលមរណភាពកាលពីថ្ងៃទី25ខែវិធុនាឆ្នាំ2020ដែលជាហេតុធ្វើឲ្យស្វាមីរបស់ខ្លួនរួមនឹងក្រុមគ្រួសារទាំងមូលមានទុក្ខជាតម្ងន់ ស្ដង់តែมันអាចទៅជាយកបាននោះទេព្រោះវាលឿនពេកហើយនេះបាទយើងតាមគណនី Facebook បាទមួយដែលមានឈ្មោះថាប្រុសម៉ាប់ត្រូវជាស្វាមីនៃស្របបានបងអស់សាមួយឃ្លាដែលមានក្លឹមសារថាហេតុអ្វីអូនក៏ហាក់បងអូនសន្យាបង្កើតកូនស្រីឲ្យបងនោះសន្យាបង្កើតកូនសាតតូចមួយនេះមានសុភមង្គលជាមួយគ្នាម៉េចឥឡូវអូនទុកបងចោល នៅម្នាក់ឯងអញ្ចឹងប្រពន្ធសម្លាញ់ឈររីកិមសូមអូននឹងកូនទៅឲ្យបានសុខណាបន្ទាប់មកកណន័យ Facebook របស់ដែលបានបង្ហោះថាក្នុងនាមខ្ញុំជាស្វាមីនីសွပ်ប្រពន្ធខ្ញុំឈ្មោះថាលក្ខណាបាទសូមថ្លែងអំណរអគុណដល់ពុកម៉ែបងប្អូនបងប្អូនក្រុមកាងេនិងអ្នកជិតឆ្ងាយទាំងអស់ដែលបានអញ្ជើញចូលរួមរំលែកទុក ក៏ដូចជាចូលរួមកម្មវិធីបនស្បនិងបងប្អូនដែលបានចូលវិจัยពីចម្ងាយដោយមិនបានរៀបរាប់ឈ្មោះអស់សូមជូនពរអ្នកទាំងអស់គ្នាជួបតែសេចក្តីសុខគ្រប់គ្រប់គ្នាហើយក៏សូមអរគុណបើទទួលមិនបានដល់ដល់នោះសូមអតិស្សក៏សពផលប៉ុនទាំងអស់ជូនដល់ប្រពន្ធសម្លាញ់ឈររីគឹមឲ្យកើតជាតិណានាឲ្យមានអាយុវែងកុំឲ្យដូចជាតិនេះទៀត ថ្ងៃទី27ខែ6ឆ្នាំ2020ដោយលែកក ਨੇ នៃ Facebook របស់មិត្តភ័ក្តិរបស់សពឈ្មោះថាបងថារីសាន់ SC បានបង្ហោះថាឈរីគឹមអ្នកលក់បង្អែមដល់រស់រីប្រចាំរង្វង់មូលខេត្តកោះកុងខ្ញុំជាម៉ួយបង្អែមរបស់គាត់តាំងពីគាត់នៅកូមាម៉ាឡេសប្អូនស្រីជាមនុស្សខិតខំតស៊ូតាំងពីតូច តែពេលនេះខ្ញុំឡើងបានឃើញអ្នកលួបបងអែមដស្រស់ស្អាតម្នាក់នេះតទៅទៀតហើយសូមប្អូនស្រីទៅឲ្យបានសុខតិភភពចោះមានជាតិក្រោយកុំឲ្យអាផបអាយុខ្លីដូចជីនេះទៀតក ਨੇ នៃ Facebook នោះបានបញ្ជាក់ថាប្អូនស្រីខាងលើនឹងកើតជំងឺឈាមសឡើងនិងធ្លាក់ឈាមតាអញ្ចឹងដោយសារជំងឺឈាមសឡើងឲ្យធ្លាក់ឈាម ធ្វើឲ្យបាក់ប ਾਸ ពាល់ដល់កូនក្នុងផ្ទៃក៏ដូចជាសុខភាពម្តាយបាទព្យាបាលមិនដឹងថាយ៉ាងម៉េចបានស្លាប់បាត់បង់ជីវិតទាំងម្តាយទាំងកូនបាទបាត់ជាគួរឲ្យអាសោសដាយបាទហើយព្រោះសារដុតមួយដែលឆ្លប់រស់នៅសុខដំរមនីជាមួយគ្នាបាទជាបាត់បង់ជីវិតទៅចោលប្តីយ៉ាងក្តៅគំដែងទៅវិញ បាទសូមជំរាបទទួលដល់ក្រុមកុសលាផងបាទសូមអរគុណសូមរីបលា